ចុំបងថ្ងៃនេះមកទឹកដីកណាយ៉ា កណ្ណាយ៉ាមកកធាក់ដក់ ហើយថ្ងៃនេះមានគូតាមខេត្តដែរ មានតែតំតាស៊ីនៅកោះកុងថ្ងៃមិញបានតិចតួច តិចតួច បាទ3សមត្ថតាប់ហើយនឹងបញ្ញា ចា បាទ មើលសួរបន្តិចមួយម៉ាត់ទៀតណាបើឆ្លើយកើតឆ្លើយឆ្លើយកើតតាមហ្នឹងណា បាទ ជិះឃើញថ្ងៃមុនឃើញលេងមានការជែកគ្នានៅខាងចក្រីហ្នឹងនៅខេត្តណាមកជួយប្រាប់ឲ្យខ្ញុំមក នៅ ស្គាល់ ស្រុកសាឡូត សន្លូតខេត្តឯគេព្រៃវែង ខេត្តប្រទានមានជ័យ ឆ្ងាយដែរចឹង ឆ្ងាយមិនបកៃទេបកស្រាយឲ្យអស់ទៅ គេជេរខាងគាត់ត្រូវហើយព្រោះទី1ថ្ងៃដែលខ្ញុំលេងថ្ងៃដំបូងខ្ញុំចាញ់គាត់9លាន បាល់ខាងខ្ញុំអត់ចាប់ប្លែចាប់អីគាត់ឲ្យមើលតាមកាមេរ៉ាហើយមួយទៀតអ្នកទស្សនិកជនមើលគេថាអត់ប្លែអត់អីទាំងអស់អញ្ចឹងខ្ញុំឲ្យខ្ញុំចាញ់គាត់សាច់ដំបង3លានណាបាល់សាច់ណាគាត់14ខ្ញុំ12 បាទ អញ្ចឹងខ្ញុំឲ្យសាច់ហើយសាច់ទី2ខ្ញុំបកខ្ញុំចាញ់ទៀតហើយថ្ងៃខ្ញុំឆ្លោះបកាយគ្នាហ្នឹងគាត់បាំងខ្ញុំអត់ជាប់ហើយខ្ញុំក៏និយាយពាក្យថាអាញាវាថាវាយមកខ្ញុំវាយទៅបាំងអត់ជាប់ខ្ញុំថាឯងប៉ះអញមកចំណាស់ប៉ាអញហើយបាំងអញមិនជាប់ចាហើយតបមកគាត់ស្ដាប់ហើយមិនចេះតែគេថាបងហ្នឹងគាត់លេងនៅហ្នឹងម្ចាស់អីអីហ្នឹងគេនិយាយกับគ្នាទេណាគេថាគាត់លេងច្រើនតែអញ្ចឹង4 5ប្រកួតហើយខ្ញុំនិយាយមុំពូអ្នកនៅហ្នឹងគេនិយាយដែរ បាទ អញ្ចឹងបានលើកក្រោយខ្ញុំទៅលេងភាសាទៀតឃើញអត់ បាទ ខ្ញុំលេងផ្សារទៀតហ្នឹងអត់ឆ្លោះអត់តកែកទេគេថាមានតែគាត់បងនឹងមួយដែលលេងតកែកគេនៅហ្នឹងរហូត4 5ដងហើយ បាទ ហើយម្ចាស់តារាងគេថាហឹមលុយគេចាញ់9លានហើយដល់ពេលអាថ្ងៃនេះខ្ញុំត្រូវលេងវាយម្សិច4លានត្រូវខ្ញុំវាលេងក៏យើងមិនប្រកាសឈ្នះចាញ់ទេគ្រាន់ថាការលេងយើងតែងគាត់ថាឲ្យពួកខ្ញុំបាន បាទ មកភូមិថាឲ្យពួកខ្ញុំឡើងបាក់ឃើញហើយឃើញគេ comment ទៅគ្នាថាផាលេងគេបានគេលេងវិញខឹង បាទ ហើយពួកខ្ញុំអត់មានដែរមាត់ថៃអីទេគាត់ខ្ញុំនិយាយប៉ុណ្ណឹងលេងគាត់មើលទៅគូចាញ់គេគាត់ឡំប៉ាយើងបណ្ដោយហើយអ្នកភូមិគេអត់កាន់ជើងគាត់ទេព្រោះគេថាគាត់អញ្ចឹង បាទ ហើយបាយឃើញហើយក្នុង live មិនមែនយើងទៅជួអ្នកភូមិមកនិយាយព្រោះអ្នកភូមិហ្នឹងសិនអ្នកដាក់លុយហាងគាត់ហ្នឹង បាទ គេថាគាត់លេងតែអញ្ចឹង អូ បាទនេះខ្ញុំបកស្រាយអស់ហើយកុំបន្ទោសថាខាងយើងលេងខូចគាត់ជេរគាត់អីមិនមែនទេណាកីឡាយើងតែងតែផាយទៅផាមកហើយ ដើម្បី កំ កម្លាំង បាទដើម្បីកម្លាំងចិត្តហើយមួយទៀតខ្ញុំមិនដែលទៅបិទផាបងប្អូនទេកុំឲ្យទី1យើងប៉ះពាល់ថាឈ្មោះទី2យើងជេរជេរឈ្មោះឬក៏ជេរម៉ែឪឬក៏អីចឹងណា បាទ តែការលេងផាកីឡាយើងចង់និយាយថាលក្ខណៈកីឡាយើងថាអត់ចេះអីអត់ចេះអីក៏បានដែរកុំឲ្យតែយើងទៅចអុលគេទៅចូលទីលានគេអាហ្នឹងរបៀបកីឡា បាទ ដល់គាត់មកភុំផាយើងបានដល់យើងផាទៅវិញគាត់ខឹង បាទ ហើយណាមួយឮគាត់ថាថ្ងៃហ្នឹងអ្នកភូមិគេឲ្យគាត់លេងតែគាត់លេង អូ រាល់ដងគាត់ដាក់លុយតែ5 6ម៉ឺនឬគេនិយាយថ្ងៃនេះគាត់ដាក់20ម៉ឺននោះ អូជ្រុល បាទគាត់ដាក់រៀងជ្រុលអានេះខ្ញុំដាក់ភូមិគេឲ្យសភៅមើលមែនណាខ្ញុំអត់បកខ្ញុំមិនមែនមូលបកាច់ទេណាបើមិនជឿសួរគេដែរគេឲ្យមើលមែនឈ្មោះគាត់ដាក់20ម៉ឺនហើយរាល់ដងគេថាគាត់លេងតែដាក់តែ4 4ម៉ឺន5ម៉ឺនទេ ប៉ុន្តែខាងម្ដុំហ្នឹងគាត់លេងសើស្រួលទាំងអស់ទេ ចែថាខ្ញុំបើលេងអត់ស្រួលថ្ងៃទី3ខ្ញុំទៅលេងមិនលេងបានត្រូវអត់ចុះ បាទ ខ្ញុំមិនទៅលេងថ្ងៃទី3លេងសងសឹក3 4ទៀត បាទ ខ្ញុំទៅលេងឈ្នះវិញពង13 15 បាទ បាទអញ្ចឹងមានន័យថាយើងចាប់លេខមួយអ្នកផ្សេងស្រួលទាំងអស់គេថាហើយអញ្ចឹងយើងចំណាំមុខទៅព្រោះយើងតែជួបគាត់ បាទ គេថាគាត់លេងអញ្ចឹង3 4 5ដងហើយហើយអានេះយើងមិនដឹងដែរណាគីឡូថាទឹកដីគាត់ទេគាត់ចេះអញ្ចឹងបាន ត្រូវ ទឹកដីគេគាត់ធ្វើមិនបានអាហ្នឹងអញ្ចឹងគេនិយាយដែរអញ្ចឹងគាត់មិនសូវលេងចេញក្រៅទេបងហ្នឹងលេងតែក្នុង ចុះ ភូមិហ្នឹងមួយ ឃើញបងប្អូនយើងគាត់ចូលខមមិនថាមានការបតាយបតប់នេះអត់ទេណា អត់ទេមាន គាត់ថាឃើញមនុស្សច្រើនទៅវាក៏មើលទៅ អត់ទេមនុស្សច្រើនហ្នឹងគេឲ្យខាងគាត់ហ្នឹងលេងកុំឲ្យលេងខូចពួកខ្ញុំ បាទ ព្រោះឃើញពួកខ្ញុំលេងចាញ់មិនសមមិញ បាទ ហើយគាត់ទៅអញ្ចឹងវាស្មើនឹងលេងខូចគេអញ្ចឹងគេថាអ្នកភូមិគេស្រឡាញ់ភូមិស្រឡាញ់គេយួរស្រឡាញ់អីភូមិគេដែរត្រូវអត់អញ្ចឹងពេលយើងលេងខូចគេមាត់ហ្នឹងហើយតមួយតមួយហ្នឹងភូមិនេះលេងចេះចេះចេះត្រូវអត់ បាទ អញ្ចឹងលើកក្រោយគេមិនទៅលេងតារាងហ្នឹងទៀតត្រូវអត់ ត្រូវ អញ្ចឹងអាថ្ងៃទី3នេះគាត់សម្រួលទាំងអស់បងមេប្អីគាត់ថាមកលេងមួយគាត់ទៀតមកអត់អីទេដកតាបងនឹងចេញលេងស្រួលទាំងអស់ម៉ែខ្ញុំទៅលើក្រោយស្រួលហ៎ បាទ ចេញចូលអីបងគាត់ប្រាប់ទាំងអស់បងមេប្អីហ្នឹងគាត់ថាលើគាត់ អូ បើអាពេលហ្នឹងយើងលេងមួយបងហ្នឹងម្ចាស់តារាងគាត់មានលទ្ធភាពណា បាទ តែថាគូយើងលេងមួយគាត់ម្ចាស់តារាងគាត់អត់ហ៊ានមួយកីឡាករ បាទ អញ្ចឹងពេលយើងទៅលេងមួយបងមេប៉ុស្គាត់អាកាត់ថាបើម្ចាស់តារាងលើគាត់ ត្រូវ អញ្ចឹងទៅដល់គាត់ជាចាស់ទុំមួយយើងគួរគោរពដែរ បាទ គាត់ថាមិនអញ្ចឹងហើយយើងក៏ឲ្យគាត់មើលគ្រប់គ្នាថាយើងអាចកាត់លឿនបងមួយដែរអញ្ចឹង sponsor យើងដែរអញ្ចឹងណាបាទអាហ្នឹងលេងចប់សាច់ទៅ13 15ធម្មតា OK អញ្ចឹងអត់មានតែបន្តអីទេកីឡាដើម្បីសុខភាពហើយខ្ញុំសំណូមពរថាពួកខ្ញុំខ្ញុំនិយាយឲ្យអស់ហ្មងខ្ញុំសំណូមពរបងប្អូនទាំងអស់គ្នាថាក្រុមពួកខ្ញុំតូចតាំនេះលេងអត់ចេះញាក់គេទេពេលខ្លះគេចេះតែឃើញអញ្ចឹងគេថាពួកយើងញាក់ មើលមកជ្រុង បានមើលតាមមួយជ្រុងភាកទេ បាទ តែបើអ្នកនៅក្នុងហ្នឹងមិនគេដឹងហេតុការណ៍ហើយមួយទៀតបើពួកខ្ញុំលេងបកែកគេមែនខ្ញុំមិននិយាយទេសមត្ថភាពពួកខ្ញុំមិនដើរលេងសឹងតែរាល់ថ្ងៃការងារពួកខ្ញុំណា បាទ ខ្ញុំទៅលេងសឹងរាល់ថ្ងៃឥឡូវឃើញហ្នឹងនេះឡាយ បាទ ខ្ញុំលេងរាល់ថ្ងៃខ្ញុំនិយាយត្រង់ បាទត្រូវគូ ស្អែកខាងស្អែកបាទស្អែកខ្ញុំទៅមកពីកោះកុង ស្អែ ចុះស្អែក កហើយយប់នេះខ្ញុំចេញទៅរតនគិរីទាំងយប់ បាទ ស្អែកខ្ញុំទៅវាយរតនគិរីទៀតសំខាន់ពួកខ្ញុំមានទីសាបើខ្ញុំលេងញាក់គេខូចគេមែនគេដែរមកទេចាប់គូលេងខ្ញុំគ្រប់ខេត្តក្រុងយើងមកមានអ្នកទេកក់ទៀតនិយាយមកពូវត្តអួតទេ បាទ គេកក់សៅអាទិត្យពេលខ្លះគេចង់លេងមកយើងសៅអាទិត្យគេតនេអញ្ចឹងគេកក់យើងមុនអញ្ចឹងហើយគេសួរតម្លៃវាយប៉ុន្មានអឹមប៉ុន្មានអឹមអញ្ចឹងណាពេលខ្លះយើងឃើញខាងនោះនេះយើងទៅខាងនោះសិនខាងនោះទុកសិនបើខ្ញុំវាយជាមួយប៉ែកមួយប៉ែកបើខ្ញុំថានៅរតនគិរីខ្ញុំប្រាប់ថាខ្ញុំទៅលេងម្ដុំហ្នឹងអឺសៀងប៉ាងស្ទឹងត្រែងអីអាហ្នឹងខ្ញុំនៅមកជំនាញហ្នឹងបើខ្ញុំនៅមកជំនាញនេះមកជំនាញខ្ញុំទៅម្ដងមួយអាទិត្យ10ថ្ងៃអញ្ចឹងណាអញ្ចឹងខ្ញុំប្រាប់បងប្អូនឲ្យចាប់គូបានលេងហើយគេចូលចិត្តលេងមិនឃើញតែមួយជ្រុងហើយចេះផ្អាប់ពួកខ្ញុំឲ្យពួកខ្ញុំលេងអត់មាន sponsor ទេខ្ញុំនិយាយប្រាប់ណាចង់វាយមួយសិចប្រហែលលានក៏បានខ្ញុំអត់ដែរខ្ញុំពួកខ្ញុំដាក់តែគ្នាខ្ញុំទេដាក់តែគ្នាខ្ញុំបងប្អូនខ្ញុំដាក់តែប៉ុណ្្នឹងទៅទៅ8នាក់ដាក់8នាក់ អត់មានឲ្យ អត់ទេអត់ទេអត់ទេហើយអត់មានការញ៉េញ៉ៃរឿងពួកខ្ញុំលេងប៉ះពាល់លុយអីលុយអីពួកខ្ញុំនិយាយមកពូខ្ញុំតែបានដឹងរឿងអីទាំងអស់ បាទ តែពួកខ្ញុំលេងតែសមត្ថភាពមានលុយមានសមត្ថភាពយកលុយពួកខ្ញុំទៅលេងទៅ បើអត់ដេកផ្ទះ បាទបាទហ្នឹងហើយសមត្ថភាពពួកខ្ញុំបើបើឯងចង់ចាប់គូវាយហ្មងហ្មងនៅកុំឲ្យតែលើស10លាន បាទ ធ្វើតែ6លានពួកខ្ញុំម្នាក់1លានពួកខ្ញុំចង់វាយលុយច្រើនដែរហើយអត់មានគេដាក់លុយឲ្យពួកខ្ញុំទេមានតែពួកខ្ញុំកលាករសុំលុយច្រើនវិញ បាទ អ្នកទៅគេសុំច្រើនជាងខ្ញុំដាក់លេងទៀតទៅ6 7អ្នកទេដែរជាធីម បាទ បាទហ្នឹងហើយគីឡូទូទូចពួកខ្ញុំត្រូវច្រើន OK បាទបងបាទ អរគុណច្រើន ប បង ង ស្រាយឲ្យដឹងថា បាទ ចម្ងល់ហ្នឹងអត់មានវាយគ្នាទេ បាទ បាទបាទហ្នឹងហើយ អរគុណ ច្រើនបាទ